មេក្រុមរបស់ BTS គឺ RM គឺជាតារាប្រុសដែលអ្នកគាំទ្រផ្ដល់នូវក្តីស្រឡាញ់ច្រើនបំផុតផ្អែកតាមចរិតរូរិយតៈនិងចំណេះដឹងដល់ឡាយនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2019នេះក៏ជាថ្ងៃដែល Fan ទាំងអស់របស់តារាប្រុសរូបនេះនាំគ្នាបង្ហោះសារជូនពរព្រោះជាថ្ងៃខួបកំណើតរបស់លោកស្វាគមន៍អាយុ25ឆ្នាំដើម្បីអបអរនឹងការតែដឹងច្បាស់ថាតើតារាប្រុសរូបនេះមានទម្លាប់និងរឿងពិតអ្វីខ្លះផ្ទាល់ខ្លួនសូមមកជ្រាបដូចតទៅ1RM ដែលមានឈ្មោះពិតឃឹមណាំជួនកើតនៅថ្ងៃទី12ខែកញ្ញាឆ្នាំ1994នៅតំបន់អ៊ីសានខេត្តខ្យងគី2នៅក្នុងគ្រួសារ RM គឺជាបងប្រុសម្នាក់មានន័យថាលោកនៅមានប្អូនស្រីម្នាក់ទៀត3 RM ជាប់ងារជាស្តេចបំផ្លាញព្រោះថានៅក្នុងចំណោមសមាជិកទាំងអស់លោកពូកែខាងបំផ្លាញរបស់របរជាងគេដែលភាសាខ្មែរហៅថាដៃភ្លើងជើងមាន់4 RM គឺជាមនុស្សម្នាក់ឆ្លាតជាមួយនឹង IQ 148ការរៀនថ្នាក់វិទ្យាល័យលោកទទួលបានពិន្ទុ TOEIC ដល់ទៅ900លើ990ហើយ RM មកខ្លះជាសិស្សដែលមានពិន្ទុខ្ពស់ពេលប្រឡងចូលមហាវិទ្យាល័យជាតិ5អ្នកគាំទ្រ BTS ច្បាស់ជាដឹងច្បាស់ដូចថ្ងៃថា RM ស្ទាត់បំផុតនៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសការនិយាយស្ដីដូចជនជាតិដើមបែបនេះក៏ដោយសារតែលោកតែងវឹកហាត់ដោយខ្លួនឯងជាប្រចាំ6បើតាមអ្វីដែលជីនធ្លាប់បាននិយាយ RM គឺជាមនុស្សពូកែដែលស្រមុកបំផុត7ស្របពេលសមាជិកទាំង6ឆ្លើយចម្លើយរៀងខ្លួនថាការពីក្មេងចង់ប៉ងធ្វើការងារនេះការងារនោះតែ RM វិញបានឆ្លើយយ៉ាងខ្លីថាលោកចង់ខ្លាចជាលោកប៉ាម្នាក់នៅពេលធំឡើង8ពណ៌ដែលនាំជួនចូលជាបំផុតនោះគឺពណ៌ខ្មៅ9ទម្រង់មុខរបស់មេក្រុម BTS កាត់តរអ្នកម្ដាយ10បទចម្រៀងដែលលោកបានសរសេរនឹងតែងភ្លេងមិនក្រោម100បទឡើយ11ជាមួយនឹងកម្ពស់181សង់ទីម៉ែត្របានធ្វើឲ្យ RM ខ្លាចជាសមាជិកខ្ពស់ជាងគេប្រចាំក្រុម12ឧទាហរណ៍បើមានវេទមន្តលោកចង់ចេះបំបាំងខ្លួន13 RM ធ្លាប់បាននិយាយថាបើលោកជាស្រីសមាជិកតាមម្នាក់គាត់ដែលលោកចង់តាក់ទងនោះគឺជេហូបមូលហេតុក៏ដោយសារជេហូបចេះមើលថែសមាជិកទាំងអស់ប្រៀបដូចជាអ្នកម្ដាយ14ក្រៅពីមិត្តភ័ក្តិ RM ក៏នៅមានសាច់ញាតិរស់នៅប្រទេសអូស្ត្រាលីផងដែរ15 RM ឬណាំជូនចូលចិត្តធ្វើត្រាប់សមាជិករួមក្រុមផ្សេងទៀតបំផុត16មុនចូលផលិតកម្ម Big Hit កាលពីឆ្នាំ2010RM គឺជាអ្នករ៉េបធម្មតាម្នាក់ដែលគ្មានផលិតកម្មគ្រប់គ្រងហើយការនោះឈ្មោះរបស់លោកគឺ Ranch Renda 17លោកចាប់ផ្ដើមតាមចម្រៀងដំបូងកាលពីឆ្នាំ2007នៅពេលដែលរៀនថ្នាក់ទី7 18 CEO របស់ផលិតកម្ម Big Hit គឺលោកបាងស៊ីយុកសម្រាប់បង្កើតទម្រង់ក្រុម BTS ដោយមិនស្ទាក់ស្ទើរពេលដែលលោកជួបជាមួយនឹង RM ភ្លាមភ្លាម19លេខដែលនាំជន់ស្លាញ់ជាងគេបំផុតគឺលេខ1 20លោកក៏ជាអ្នកដែលគ្រប់គ្រងសិទ្ធិរបស់ LGBT 21RM មិនសូវចូលចិត្តគ្រឿងសមុទ្រទេហើយស្អប់បំផុតបារី22 RM ចូលចិត្តញ៉ាំចំណីផ្អែមផ្អែមដូចជាស្ករសម្លីសូកូឡានិងនំ23លោកចូលចិត្តនារីដែលមានអាយុស្របាលលោកឬចាស់ជាងលោក24នៅពេលដែលមានបញ្ហាអ្វីគិតមិនចេញណាមជួនតែពិភាក្សាជាមួយនឹង Sugar និង Jimin 25 RM ធ្លាប់បាននិយាយថាបើលោកមិនខ្លាចជាសមាជិករបស់ BTS លោកប្រកាសជានឹងខ្លាចជាអ្នកនិពន្ធឬក៏វិជ្ជាជីវៈមិនខាន